ផ្លូវវាងកំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងឥឡូវបើតែប្រើប្រាស់ដំណើរការហើយហើយនេះលើកទី1ហើយបើផ្លូវនេះផ្លូវវាងខេត្តកំពង់ឆ្នាំងនេះមកអែមទេសភាពប្រាសាទតាមជើងភ្នំកំពង់ឆ្នាំងនេះភ្នំភ្នំទីក្រាំងនេះមានក្រាំងដីមាសក្រាំងដីមាសផ្លែកភ្នែកតែដោយសារជាលើកដំបូងហើយជីកផ្លូវនេះទេសភាពស្រែស្រែតាមជនបទខេត្តកំពង់ឆ្នាំងប្រើប្រាស់ហើយអ្នកដែលមិនមានការចាំបាច់ប្រកាសជាមិនសូវស្គាល់ខេត្តកំពង់ឆ្នាំងមកទេតោះឡាច់ចង់ចូលខេត្តមិនស្គាល់តែថាផ្លូវនេះគេកាត់បន្ថយចរាចរណ៍ក្នុងខេត្តអញ្ចឹងគេកាត់មកតាមជីក្រុងតាមជើងភ្នំRoland, ដល់ហ្នឹងនេះRoland អត់មានស្ទះអីផង